នេះគឺជាទស្សនវិជ្ជាគ្រួសាររបស់គាត់គាត់ដេកនៅពេលយប់ដេកនៅពេលយប់អីអឺសម្រាប់ឬក៏ដេកនៅពេលយប់គឺដេកអញ្ចឹងអីណោះ ចា ដេកគោលើគ្នាអញ្ចឹង ចា ដេកជាប់ជាប់គ្នាអញ្ចឹងហ៎ ចាចា ហើយចុះឯណាមុងភួយកទេល អត់ដែលដាក់មុងទេ អូអត់មានចងមុងទេ អត់ ហើយបើអត់មានចងមុងអញ្ចឹងមិនមូសខំស្លាប់ហើយទេអញ្ចឹងចុះ មានមុងផង អត់មានមូសទៀតអីគាត់និយាយថាអត់មូសមិនកើតទេមានចំណែកបងប្រុសសម្រានឡើយនេះម្នាក់ឯងអញ្ចឹងបងណា ណា បាទបងប្រុសអឺដោយគ្រួសារបងរស់ដោយសារអង្គកំប៉ុង បាទ មានពេលខ្លះអត់អាហារឬក៏អត់បាយឬក៏អត់អង្គដាំអីមានធ្លាប់មានទេ បាទបានមានដែរបាទ មានញឹកញាប់ដែរ បាទមាន អញ្ចឹងបានសេចក្តីថាក្នុងជីវភាពគ្រួសាររបស់របស់បងរស់ដោយសារអង្គកំប៉ុងនេះ បាទបាទ មានពេលខ្លះក៏ដាច់ ដាច់ទុកចិត្តដាច់ខ្លួនឯងឲ្យកូនបានហូប អូសុខចិត្តដាច់ខ្លួនឯងឲ្យកូនបានហូប បាទ ណាអនុញ្ញាតគោរពនិងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទចុះមកសម្ភាសដោយផ្ទាល់តកតងនឹងរឿងប្តីប្រពន្ធមួយគូនេះគឺថាមានកូន10នាក់ ហើយដល់ទៅពេលគាត់មានកូន10នាក់ដូច្នេះគឺថាគាត់ខ្វះលទ្ធភាពក្នុងការចិញ្ចឹមក៏ដូចជាទៅសិក្សារៀនសូត្រដើម្បីជ្រាបអាការនៃច្បាស់នៃរឿងនេះប្រិយមិត្តទូរទស្សនិកជនតាមដានទស្សនានៅក្នុងឃ្លីបវីដេអូនេះជាមួយខ្ញុំបាទដូចតទៅបាទបងប្រុសជំរាបសួរ បាទមានសួរ បងប្រុសឈ្មោះអីដែរ មកដុំតិចពល អាយុប្រហែលហើយបង អាយុ56ឆ្នាំហើយ 56ឆ្នាំនៅភូមិ នៅភូមិតាស្រែន ឃុំ ឃុំខ្វាវ ស្រុក ស្រុកទ្រាំងខេត្តតាកែវ ខេត្តតាកែវ បាទ និងអឺបងមានប្រពន្ធឈ្មោះអីដែរបងប្រពន្ធ ហេតុធា បងស្រីឈ្មោះអី ខ្ញុំមកហេតធា ហេតធា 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 ហេត ហ៊ីតធា ចា អាយុប្រហែលហើយបង អាយុ42 42ឆ្នាំបងប្រុសបានគ្នាជាប្តីប្រពន្ធប្រហែលឆ្នាំមកហើយ បាន15ឆ្នាំហើយ បាន15ឆ្នាំហើយ បាទ គឺថាបានកូនទាំងអស់10នាក់បងណា បាទ បាទដោយដែលប្រិយមិត្តទូរទស្សនិកជននឹងបានទស្សនាស្រាប់អញ្ចឹងគឺថាកូន10នាក់កូន2នាក់ខូចហើយម្នាក់ទៀតគាត់ឲ្យគេអញ្ចឹងហ៎បងហ៎ បាទបាទបាទ កូនកូន2នាក់ខូចបាត់ហើយ បាទបាទ ហើយម្នាក់បងឲ្យទៅគេឲ្យទៅគេនឹងឲ្យទៅអ្នកណា បងខ្ញុំ ឲ្យទៅបងបងស្រី បាទផ្ញើ ហ្នឹង បាទ អឺសម័យឥឡូវនេះដោយគេថាកូនគេយកតែមួយហើយនឹងពីរឬក៏3យ៉ាងច្រើនគឺ3នឹងអស់ហើយចំណែកបងប្រុសរស់នៅសម័យបច្ចុប្បន្ននេះដែរហេតុអីបានបងប្រុសមានកូនច្រើនម៉េច មិនបានដឹងដែរបើ មកពីប្រពន្ធបងកើតជំងឺលើឈាមអញ្ចឹងហ่ะ បាទបាទ កើតជំងឺលើឈាមទៅពញាកំណើតអត់កើតអញ្ចឹងហ่ะ កើតបាទ ធ្លាប់ទៅពញាកំណើតទេបង ធ្លាប់បាទ ធ្លាប់ទៅ បាទបាទ ចុះហេតុអីបានពញាកំណើតមិនកើតព្រោះសម័យលោកគេថាសម័យជឿនលឿនសង្គមជឿនលឿននោះហ៎បង បាទអឺមើលអឺវាសំខាន់នៅលើថាឈាមมันអាចការពារបាន បានន័យថា លើឈាម ប្រពន្ធបងកើតជំងឺលើឈាម បាទបាទ គឺថាការពារអត់កើត បាទ ឬក៏ដាក់កងដាក់អីក៏អត់កើតដែរដែលធ្វើឲ្យធ្វើឲ្យប្រពន្ធបងហ្នឹងឈឺអញ្ចឹងណោះ បាទប៉ះពាល់ ប៉ះពាល់សុខភាពអញ្ចឹងហើយបងក៏អត់ពន្យាកំណើត បាទ បើនិយាយពីកូនហ្នឹងគឺថាដើមឆ្នាំមួយចុងឆ្នាំមួយអញ្ចឹងមែនបង បាទបាទ អូដើមឆ្នាំមួយចុងឆ្នាំមួយគឺអញ្ចឹងហ្មងណា បាទបាទ អូនឹងហើយបាទប្រិយមិត្តទូរទស្សនិកជននេះហើយគឺជាទស្សនវិជ្ជារបស់បងស្រីបងប្រុសដែលគាត់មានកូនរហូតទៅដល់10នាក់ក៏សូមបញ្ជាក់បន្ថែមម្ដងទៀតថាស្លាប់អស់ពីរបងប្អូនយើង ស្លាប់អស់ពីរឲ្យគេអស់មួយអញ្ចឹងអឺសម័យបច្ចុប្បន្ននេះរស់នៅជាមួយគាត់តែ7នាក់ប៉ុណ្ណោះបងដោយកូនបងច្រើនណាស់រាល់ថ្ងៃនេះតើបងមានលទ្ធភាពឲ្យទៅសិក្សារៀនសូត្រទេ ឲ្យឲ្យទៅតាបាទទៅបាន2នាក់ បានពីរនាក់ ដែរប៉ុន្តែនេះគេខ្លាចគ្រូមកវិញ អូអូបងប្រុសពេលអាវក្រហមហ្នឹងណា បាទបាទ ខ្លាចគ្រូគេក៏មកវិញទៅ បាទ ហ្នឹងចំណែកឯពីរនាក់បងខាងនេះគឺបានទៅសិក្សារៀនសូត្រដែរ បាទ អញ្ចឹងបានន័យថាមានចំណេះជំនាញជួយអភិវឌ្ឍសង្គមជាតិបានដែរណាបងណា បាទ អឺសួស្តីបងស្រីណា អឺចាមរ៉េបសួរ បាទបងស្រីឮថាមានជំងឺក្នុងខ្លួនដែរ ខ្ញុំមានក្នុងខ្លួនលើសឈាម22រហូត លើសឈាមឡើង22 ចាប្រចាំរហូត ប្រចាំរហូត ចា ដោយសម័យបច្ចុប្បន្នគេថាកូនគេអត់ដែលយកច្រើនចំណែកបងស្រីកូនច្រើនណាបងអើយកូនច្រើនកូនច្រើនមកពីកត្តាអ្វីខ្លះដែរបងបងស្រីមានជំងឺលើសឈាមហ្នឹងវាខ្ពស់ពេកឬវាច្រើនពេក ចា បងទៅពជាកំណើតអត់កើតអត់បានអញ្ចឹងហ៎ ចា កាលណាបើពជាកំណើតធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់បងស្រី ចា អញ្ចឹងហើយបងស្រីក៏ចេះតាស៊ូទ្រាំទៅហើយក៏មានកូនជារៀងរហូតទៅដែរបងប្រុសជាមេគ្រួសារក្នុងការរ៉ាប់រងរលុយចិញ្ចឹមគ្រួសារបងធ្វើអីខ្លះ បាទមានអត់ធ្វើអីទេអឺរត់តាមតោដុំអីហ្នឹងរត់ផាស្អាមហ្នឹង រត់តាមម៉ូតូដុំនិងរត់ផាស្អាប់បើនិយាយចំរត់តែផាស្អាប់ឬកង់3តែមួយមុខនេះទេ បាទបាទកង់3ហ្នឹងបាទ នឹងមួយមុខនេះទេ បាទ គឺថាដើម្បីរលុយមកចិញ្ចឹមឬក៏រ៉ាប់រងថាមើលថែកូនទាំងអស់នេះអញ្ចឹងបងណា បាទ ចា បងនិយាយអំពីស្រែភ្លឺឬគេហៅថាស្រែចំការវិញណាបងមានស្រែចំការគេទេបង បាទអត់មានផង អត់មាន បាទ ជីវិតជាកសិកររស់ដោយសារអង្ករគីឡូអញ្ចឹងបងណា បាទ រស់ដោយសារអង្ករគីឡូ បាទ ហើយការរស់ដោយសារអង្ករគីឡូនេះវាដូចជាយើងមិនសូវថិតថេរឬក៏មិនអឺគ្រប់គ្រាន់ណាបងអញ្ចឹងអត់មិនគ្រប់គ្រាន់ដោយសារតែយើងជីវិតជាកសិករអត់មានប្រាក់ខែរាប់រយរាប់ពាន់ដុល្លារគេរកស៊ីដោយថាលក្ខណៈបានព្រឹកហូបព្រឹកបានល្ងាចហូបល្ងាចអញ្ចឹងណាបងណា បាទបាទ ហ្នឹងអញ្ចឹងហូបគ្រប់គ្រាន់នេះបងអង្ករគីឡូរាល់ថ្ងៃនេះមកគិតទៅ ហូបទិញ20000អញ្ចឹង10000អញ្ចឹងទៅហូបពីពេលមួយពេលអីចឹងអស់ អស់រលុយទិញទៀត បាទទិញទៀតរាល់ថ្ងៃអញ្ចឹងទៅ ណាបាទទូរទស្សនិកជនទាំងអស់ជាទីគោរពរាប់អានបាទនេះគឺជាផ្ទះរបស់ពួកគាត់នឹងហើយដែលគាត់រស់នៅម្ដាយឪពុកមានកូន10នាក់បាទបងប្អូនយើងទាំងអស់គ្នាកម្រមានណាស់ដែលគ្រួសារមួយដែលមានកូនរហូតដល់10នាក់នោះព្រោះសម័យឥឡូវនេះជាសម័យជឿនលឿនគេការពារមិនឲ្យមានច្រើនដូចនេះបាទប្រិយមិត្តទូរទស្សនិកជនទាំងអស់នេះហើយគឺជាក្នុងផ្ទះរបស់គាត់បងប្អូនមើលចោះសួរថាតើគាត់ដេកសម្រាកសម្រានធ្វើអាម៉េចបើគ្នាវាច្រើនម៉ឹងម៉ឹងចាំមើលខ្ញុំឲ្យគាត់ដេកមើលមើលបើផ្ទះគាត់ប្រហោងធ្លុះធ្លាយដំបូលយកមេឃហ្នឹងហើយបើន័យថាដំបូលធ្លាយមើលឃើញដល់មេឃហ្នឹងហើយជាជាងមើលឃើញពីលិចដល់កើតហ្នឹងបាទអ្នកទាំងអស់គ្នានេះគឺជាទស្សនវិជ្ជាគ្រួសាររបស់គាត់គាត់ដេកនៅពេលយប់ដេកនៅពេលយប់អីសម្រាកឬក៏ដេកនៅពេលយប់គឺដេកអញ្ចឹងអីណោះ ចា ដេកគោលើគ្នាអញ្ចឹង ចា ដេកជាប់ជាប់គ្នាអញ្ចឹងហ៎ ចាចា ហើយចុយណាមុងភួយកទេល អត់ដែលដាក់មុងទេ អូអត់មានចងមុងទេ អត់ ហើយបើអត់មានចងមុងអញ្ចឹងមិនមូសខំស្លាប់ហើយទេអញ្ចឹងចុះ អត់មានមុងផង អត់មានមូសទៀតអីគាត់និយាយថាអត់មូសមិនកើតទេមានចំណែកបងប្រុសសម្រានឡើយនេះម្នាក់ឯងអញ្ចឹងបងណា អ្នកឯង បាទបងប្រុសអឺដោយគ្រួសារបងរស់ដោយសារអង្ករកំប៉ុង បាទ មានពេលខ្លះអត់អាហារឬក៏អត់បាយឬក៏អត់អង្ករដាំអីមានធ្លាប់មានទេ បាទបានមានដែរបាទ មានញឹកញាប់ដែរ បាទមាន អញ្ចឹងបានសេចក្តីថាក្នុងជីវភាពគ្រួសាររបស់របស់បងរស់ដោយសារអង្ករកំប៉ុងនេះ បាទបាទ មានពេលខ្លះក៏ដាច់ ដាច់ទុកចិត្តដាច់ខ្លួនឯងឲ្យកូនបានហូប អូសុខចិត្តដាច់ខ្លួនឯងឲ្យកូនបានហូបណា បាទ បានន័យថាដាច់អង្ករឬក៏ដាច់បាយអញ្ចឹងណា បាទបាទ បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរក៏មានម្ចាស់ទេយទានមួយអង្គជាព្រះសង្ឃនៅវត្តអង្គឈូកហៅតលឿព្រះអង្គក៏បាននាំជាទេយទានហ្នឹងមានមើលទៅទឹកផ្លែឈើមួយកេះមីពីរកេះទឹកត្រីទឹកស៊ីអ៊ីវទឹកសុទ្ធវីតាល់និងអង្ករ25គីឡូផងដែរហ្នឹងលោកតាកណាជំរាបសួរ ពម៉ែម៉ែពខ្ញុំ លោកតាពនាមឈ្មោះអីដែរ មកពនាមភិក្ខុង៉ែតពៅ ង៉ែតពៅលោកតាគង់នៅវត្តណាដែរ វត្តអង្គតលឹកអស់តលឿហៅអង្គឈូក ស្ថិតនៅភូមិឃុំអីដែរលោកតា ភូមិឧត្តមសូរិយាស្រុកត្រាំកក់ខេត្តតាកែវបង ហើយលោកតាឃើញតាមរយៈអីបានយកយតីយទាននេះយកមកជួយអ្នកក្របសតនេះ ឃើញតាមរយៈញោមក៏បានផុសបានបង្ហោះទៅអាត្មាក៏ឃើញតាមเพจញោមបង្ហោះអញ្ចឹងទេអាត្មាក៏ទំនាក់ទំនងជាមួយនឹងញោមក៏បានបបួលញោមមកយកទេយទានតិចតួចយកមកជូនគាត់បង ហ្នឹងហើយលោកតាមានទឹកប្រាក់ប្រហែលដែរជូនគាត់លោកតា មាន150,000 150,000រៀល ព្រម លោកតាក្រៅតែពីទឹកបតីឬក៏ទឹកចិត្តរបស់ព្រះអង្គមានបន្តិចបន្តួចនេះគឺថាលោកតាមកនេះគ្មានបំណងអីខ្លះទៀតដែរលោកតា អូអាត្មាមកនេះអឺនឹកឃើញថាញោមមានកូនច្រើនបង ជូនច្រើន អាត្មាក៏ចង់ឲ្យណានិយាយប្រាប់ញោមថាបើមានកូនណាដែលចង់បួសអាត្មានឹងយកទៅបណ្ដោះបណ្ដាលឲ្យរៀនឲ្យសិក្សារៀនសូត្រនិងបួសបងក្នុងព្រះពុទ្ធសាសនាបង ហើយមានឧបត្ថម្ភអីខ្លះដែរនៅពេលបួសបន្ទាប់ពីបួសហើយនឹង ដល់ពីបួសហើយអាត្មាមានឧបត្ថម្ភឲ្យទៅសិក្សារៀនសូត្រនិងឧបត្ថម្ភថវិកានិងមានអង្ករមានទឹកត្រីអញ្ចឹងដើម្បីយកមកឲ្យចិញ្ចឹមក្នុងរង្វង់គ្រួសារ នឹងរង្វង់គ្រួសារនេះទៀត បាទ